1បើខ្មែរនៅតែទទួលយកវប្បធម៌បរទេសទាំងដុលដោយខ្វះការពិចារណាខ្វះការច្នៃប្រឌិតថ្មីនិងខ្វះការឲ្យតម្លៃវប្បធម៌ជាតិរបស់ខ្លួនខ្មែរមិនសមធ្វើជាកូនចៅជំនាន់ក្រោយរបស់បុព្វបុរសអ្នកកសាងប្រាសាទអង្គរឡើយ2កុំឃើញតែអំពីអំពើអាក្រក់របស់គេពេកព្រោះវាអាចធ្វើឲ្យអ្នកស្អប់គេកាន់តែខ្លាំងកុំគិតថាអ្នកជាមនុស្សត្រូវឥតខ្ចោះគ្រប់ពេលព្រោះវាអាចធ្វើឲ្យអ្នកក្លាយជាមនុស្សមានអំនួតនិងមានអ្នកខ្លាំងមិនស្ដាប់គេឯងកុំធ្វើជាមនុស្សដែលឆ្លាតខាងកេងប្រវ័ញ្ចសូម្បីតែមិត្តភក្តិជិតស្និទ្ធរបស់ខ្លួនព្រោះវាអាចធ្វើឲ្យអ្នកជួបតែមិត្តភក្តិមិនល្អមិនស្មោះត្រង់ភាពស្មោះត្រង់ជាគោលការណ៍របស់បណ្ឌិតទាំងឡាយ3ពិតណាស់បុថុជនតែងជាប់ដោយកិលេសជាគ្រឿងសើមងទាំងឡាយពេលធ្វើអំពើល្អអ្វីមួយតែងប្រាថ្នាចង់បានសេចក្តីសុខទាំងក្នុងលោកនេះនិងលោកខាងមុខប៉ុន្តែអ្នកទាំងឡាយក៏បីធ្វើទុកក្នុងចិត្តថាអំពើល្អដែលអ្នកបានធ្វើហើយនឹងមិនសាបសូន្យឡើយបើទោះជាអ្នកមិនបានប្រាថ្នាអ្វីក៏ដោយចូលជ្រះថ្លានឹងបុណ្យនោះចុះ។